បាទសូមស្វាគមន៍មកកាន់វគ្គទី14នៃការសិក្សាអំពី Unity Basic ហើយនៅក្នុងវគ្គទី14នេះផងដែរខ្ញុំនឹងលើកយកនៅ Transform Component បាទយកមកបង្រៀនបងប្អូនអស់គ្នាអញ្ចឹងតើ Transform Component ហ្នឹងគឺជាអ្វីបាទអញ្ចឹងដើម្បីជ្រាបច្បាស់បាទសូមតាមដានជាមួយខ្ញុំទាំងអស់គ្នាអញ្ចឹងរាល់ពេលដែលខ្ញុំទាញនៅ Sprite ចូលទៅកាន់ Scene បាទខ្ញុំទាញ Sprite ចូលមកកាន់ Scene Unity វានឹងធ្វើការ Generate នៅ Component របស់យើងហើយក៏ generate នៅ game object របស់យើងដែរអញ្ចឹងនៅក្នុង hierarchy បើសិនជាខ្ញុំចុចបាទនៅក្នុង hierarchy game របស់យើងយើងមើលមកកាន់ខាងស្ដាំដែរយើងនឹងឃើញមាន component 2បាទទី1គឺ transform ទី2គឺ sprite renderer ដែលខ្ញុំបាននិយាយតាំងពីវគ្គទីបាទទី12ណាហើយតើ transform នឹងបាទគឺជាអ្វី transform មានន័យថាគឺជា directory មួយសម្រាប់ image ឬក៏ឬក៏យើងអាចនិយាយថាជា position បាទសម្រាប់យើងនៅពេលដែលយើង rotate នៅ game object ហ្នឹងឬក៏យើងផ្លាស់ប្ដូរទីកន្លែងរបស់វាឬក៏យើងអាច scale នៅទំហំរបស់វាបានតោះណាឧទាហរណ៍ថាខ្ញុំនឹងប្រើនៅ move tool នេះតោះណាឧទាហរណ៍ថាបើសិនជាខ្ញុំទាញនៅ horizontal axis វាឧទាហរណ៍ថានៅគ្រប់ពេលវេលានៅពេលដែលខ្ញុំទាញបាទposition x របស់វានេះវានឹងធ្វើការផ្លាស់ប្ដូរជាមើលឃើញទេបាទវានឹងធ្វើការផ្លាស់ប្ដូរទៅតាមលេខទៅតាមឬក៏ខ្ញុំអាចចុចទាញអញ្ចឹងក៏បានដែរដូចគ្នាណាបាទខ្ញុំអាចទាញក្នុង position ក៏បានដែរហើយនៅពេលដែលខ្ញុំធ្វើការ move នៅ vertical axis របស់វាបាទ transform.y លេខនេះ .position.y ហ្នឹងវានឹងធ្វើការផ្លាស់ប្ដូរតោះណាឃើញទេបាទឬក៏ខ្ញុំអាចទាញវាក៏បានមិនជាបញ្ហាតោះណាហើយដោយសារតែយើងបង្កើតហ្គេមនេះនៅក្នុង 2D mode ដូច្នេះហើយយើងមិនអាចប៉ះពាល់នៅ transform.position.sun នេះទេពីព្រោះតែយើងទោះយើងទាញក៏យើងអត់ដឹងថា work ដែរបាទអញ្ចឹងហើយយើងកំណត់វាដាក់ថា0ទៅអញ្ចឹងឧទាហរណ៍ថាបើសិនជាខ្ញុំ rotate វាបើខ្ញុំ rotate វាវានឹងធ្វើការផ្លាស់ប្ដូរលេខទៅតាម rotation នឹងដែរតោះនេះឃើញទេឬខ្ញុំ rotate អញ្ចឹងឃើញទេឥឡូវបងប្អូនយល់ថា transform ហ្នឹងគេប្រើដើម្បីអ្វីហើយបើសិនជាខ្ញុំ scale វានឹង scale ទៅតាមទំហំហ្នឹងដែរឃើញទេបាទវាដូរលេខទៅតាមហ្នឹងដែរឃើញទេបាទនេះហើយគឺជាការប្រើប្រាស់បាទឬក៏ការប្រើប្រាស់ដែលយើងនិយាយអំពី transform បាទទី1មាន position ទី2 rotation ហើយទី3គឺ scale ឥឡូវបងប្អូនយល់អំពី transform ហ្នឹងមិនអញ្ចឹងបាទក៏ប៉ុន្តែយើងនៅពេលដែលយើងទៅសេ script យើងត្រូវតែយក transform ហ្នឹងយកទៅនិយាយតោះណាយើងអាចនិយាយបាននៅក្នុង script របស់យើងដូចយើងនិយាយអាចយើងអាចនិយាយថា transform មិន transform position x ទេ transform.position.x.y.z transform.rotation.x.y.z transform.localscale មិន scale ទេមិន scale យ៉ាងហ្មងនេះ localscale.x.y.z តោះណាពេលណាយើងទៅសេក្នុង script